ទៅជាមួយម្ដាយរបស់កូនទៅណារឿងរើសមនុស្សចាំប៉ាជាអ្នករើសក៏បានដែរ ចាប៉ាបាញ់ចឹងកូនទៅសិនហើយ អឺទៅចោះកូនមកអ្នកដែលចង់ធ្វើការងារជាមួយខ្ញុំឈរតាមជួរខ្ញុំនឹងសាកសួរម្ដងម្នាក់នៅថ្ងៃនោះផងដែរមានមនុស្ស3នាក់មករកការងារធ្វើអឺហើយចោះក្មួយស្រីឈ្មោះអី ចាលោកតកែខ្ញុំឈ្មោះស្រីនីត ហើយបពូឲ្យចូលមកធ្វើការតើក្មួយលួចខ្ជិលដែរទេ សូមលោកតកែទុកចិត្តខ្ញុំចោះខ្ញុំនឹងឧស្សាហ៍ក្នុងការងាររបស់លោកតកែឲ្យដូចការងាររបស់ខ្លួនឯងអញ្ចឹង អឺមល្អណាស់យើងចូលចិត្តអ្នកឧស្សាហ៍អញ្ចឹង ចាលោកតកែ ហើយចុះក្មួយប្រុសឈ្មោះអីដែរបាទលោកតកែខ្ញុំឈ្មោះកុនធីអឺមមើលទៅអាចធ្វើការងាររបស់ពូបានដែរឬក៏អត់ពូខ្លាចទៅចូលធ្វើមិនទាន់បានមួយខែផងក៏សុំឈប់បាន